ជំរាបសួរលោកស្រីប្រិមមទស្សនិកជនទីក្រុងនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានកីឡារបស់ទូរទស្សន៍ជាតិកម្ពុជាដែលមានជាបន្តបន្ទាប់ដូចតទៅ Dương ngom khnía chpuh tâu SEA Games ASEAN Para Games chnam 2023 tiang os khnía Sahapon Kala Skate Campuchia ban riep cham ka prakut Kala Ski Kada chnam 2022 krom vatamien Ayadam Duong Miet Chamran Akeknayok rong Akeknayokathan Kala nei Krosung Aprom Yupchon nang Kala Ayadam Tae Mer Akelekhatika rong Kanakamathika Chit Olympic Campuchia nang Ayadam Pat Karana Anuprathien Nayokathan Chalana Yupchon Sthaban knong srok nang tamnak tamnong Saprana Sahapheap Sahpon Yupchon Campuchia ការប្រកួតនេះជាផ្នែកនៃព្រឹត្តិការណ៍ World Tour ឆ្នាំ2022ដែលរៀបចំឡើងតាមបណ្ដាប្រទេសនានាដែលឡែកកម្មវិធីជាច្រើនប្រភេទទី1នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលបានធ្វើជាម្ចាស់ផ្ទះសម្រាប់ឆ្នាំ2022កីឡាករដែលបានចូលរួមប្រកួតមានចំនួន14រូបផ្នែកវិញ្ញាសាស្គីក្រោមអាយុ15ឆ្នាំនិង4រូបផ្នែកវិញ្ញាសាស្គីក្ដារអាយុក្រោម14ឆ្នាំ ការប្រកួតបានប្រព្រឹត្តទៅដោយមានចៅក្រមបដិលពិន្ទុចំនួន5រូបក្នុងនោះ3រូបជាចៅក្រមបរទេសជនជាតិកូឡុំប៊ីជនជាតិអូស្ត្រាលីនិងជនជាតិស្វីសបទបញ្ជានៃការប្រកួតត្រូវបានយកតាមបទកថាប្របស់សហព័ន្ធអន្តរជាតិ World Tech និងបទបញ្ជាសម្រាប់អូឡាំពិកប៉ារីសឆ្នាំ2029ឯកឧត្តមតែមើលបានសង្កត់ធ្ងន់លើការប្រមូលផ្ដុំការហ្វឹកហាត់ពិសេសការរៀបចំការប្រកួតដើម្បីជំរុញឲ្យវិស័យកីឡានេះកាន់តែរីកចម្រើន កីឡានេះពិតជាមានប្រជាប្រិយភាពនិងសារៈសំខាន់ដល់យុវជនក្នុងការពង្រឹងសុខភាពនិងការជៀសផុតពីការប្រើប្រាស់គ្រឿងអបាយមុខផ្សេងៗដោយឡែកអាយ៉ាដាំពិតកាកាណាបានផ្ដោតលើគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការលើកទឹកចិត្តឲ្យយុវជនមួយលេងកីឡាមួយ ក្រោយពីការប្រកួតដ៏ស្វិតស្វាញជាលេខ2ផ្នែកស្គីក្ដារអាយុក្រោម18ឆ្នាំចំណាត់ថ្នាក់លេខ1បានទៅលើវ៉ាន់យិនតូឡាអាយុ15ឆ្នាំចំណាត់ថ្នាក់លេខ2បានទៅលើឌួងច័ន្ទសុវណ្ណរតនៈអាយុ15ឆ្នាំនិងចំណាត់ថ្នាក់លេខ3បានទៅលើជូចាន់វីអាយុ16ឆ្នាំដែលឡាយផ្នែកស្គីក្ដារអាយុក្រោម14ឆ្នាំចំណាត់ថ្នាក់លេខ1បានទៅលើខឹមចាន់ស័កអាយុ14ឆ្នាំចំណាត់ថ្នាក់លេខ2បានទៅលើ ឡនរិទ្ធិនីអាយុ14ឆ្នាំនិងចំណាត់ថ្នាក់លេខ3បានទៅលើប៉ិចគីឡុងអាយុ13ឆ្នាំម្ចាស់ជាលេខភីលេខ1ផ្នែកស្គីក្ដារអាយុក្រោម15ឆ្នាំនឹងត្រូវចូលរួមប្រកួតវគ្គផ្ដាច់ព្រ័ត្រដែលមានជាង40ប្រទេសចូលរួមនៅប្រទេសអូស្ត្រីចុងខែកញ្ញាខាងមុខនេះ Club Manchester United បានឈានដល់កិច្ចព្រមព្រៀងយកបានខ្សែបម្រើប្រយោជន៍សញ្ជាតិប្រេស៊ីល Anthony ពី Club Ajax United បានចំណាយទៅដល់ 95 លានអឺរ៉ូ ដើម្បីយកកីឡាករ Anthony មកកាន់កីឡដ្ឋាន Old Trafford ធ្វើឲ្យគេក្លាយជាកីឡាករមានតម្លៃខ្លួនថ្លៃជាងគេលំដាប់ទី 4 នៅ Premier League កីឡាករ Anthony បានយកព្រមចុះកុងត្រាក់រយៈពេល 5 ឆ្នាំជាមួយបីសាច់ក្រហម ការមកកាន់ក្លឹបថ្មីកីឡាករ វ័យ 22 ឆ្នាំនឹងទទួលបានប្រាក់ពលកម្ម 200,000 ផោន ក្នុងមួយសប្តាហ៍ នេះបានធ្វើឲ្យគេក្លាយជាកីឡាករមានប្រាក់ពលកម្មខ្ពស់ជាងគេម្នាក់នៅ United កីឡាករ Anthony បានក្លាយជាកីឡាករចំណូលថ្មីទី 5 ដែលលោក Erik ten Hag នាំចូលក្នុងរដូវកាលក្តៅនេះចាប់តាំងពីលោកចូលដឹកនាំកាលពីខែមិថុនា អតីតអ្នកសាយប្រយុទ្ធរបស់ Chelsea កីឡាករ Timo Werner រកបាន hat-trick ជាដំបូងឲ្យក្លឹបថ្មី RB Leipzig យកឈ្នះក្រុម Ottensen នៅជុំដំបូងពានរង្វាន់ German Cup 3 គ្រាប់ដំបូងរបស់ Werner ធ្វើបានត្រឹមតែវគ្គទី 1 ប៉ុណ្ណោះហើយត្រូវបានបដូរចេញនៅនាទីទី 58 ការប្រកួតនេះ Leipzig បានយកឈ្នះក្រុមមកពី League ទី 4 Ottensen ដល់ទៅ 8-0 កីឡាករ Werner បានត្រឡប់មកចូលរួមជាមួយនឹង RB Leipzig វិញផ្លាស់ពីក្លឹប Chelsea ដែលទើបតែចាញ់ក្លឹបសូទិនផុនក្នុងព្រីមៀរលីកកាលពីយប់មិញកីឡាករសញ្ជាតិអាល្លឺម៉ង់ពេលនេះរកបាន 4 គ្រាប់និង 2 អាស៊ីក្នុងចំណោម 4 ប្រកួតឲ្យ RB Leipzig ព័ត៌មានកីឡាបានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនៅពេលនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា